ទៅកាន់សុគតិភពថ្មីណាអូនអ្នកនាងខ្ញុំសូមអង្វរសូមអ្នកនាងឈប់គិតទៀតទៅព្រោះយើងខំព្យាយាមគាត់ដែលតែធ្វើម៉េចបើយ៉ាងនេះទៅហើយចាខ្ញុំអរគុណនឹងអស់លោកហើយឈប់គិតទៅអូនទៅយកឈ្មោះណាអូនឈប់គិតទៅកុំឲ្យឈ្មោះណាអូនណាចាបងអស់លោកទាំងអស់គ្នាបាទបាទទៀនត្រូវរៀបចំពិធីនេះឲ្យបានអធិកអធមណាយើងកំណត់ដល់កលទុក7ថ្ងៃទៀតទៅរៀបចំយកទៅបូជាណាអស់លោកបាទបាទលោកចា